ຕົກຈົນປົກລວຍດັກນາມປະເທດຊາທີແດ່ການນາຍຶດຕົກຈົນປົກລວຍດັກນາມປະເທດຊີດໂດຍຍືມບັງອອດໝາຍຄົນອ້າຍຈັ່ງແມ່ນແນ່ມາບ່ອນອ້າລະມາບ້ານຊື່ເພິ່ນຊາຍໃດອັດກອນກອດມາຮຽນຈ່າຍເມື່ອມາຂາຍ 95ឆ្នាំក្រោយមកដល់ឆ្នាំក្រោយឆ្នាំក្រោយឆ្នាំក្រោយមកឆ្នាំ2018បានបានមកដល់មក2018ខ្ញុំសល់ឡើងថ្មីម៉ានហើយទីចេញឡើងប្រមាណហើយសាច់ឡើងប្រមាណហើយក៏អាវឡើងប្រមាណហើយដូច្នេះអត់មានចាំឆ្នាំ2018ទេសូមឆ្នាំ2019តែម្ដង ក្រុងនាមក្រាបបាក់សង្គ្រោះជាតិខ្ញុំកម្មសខាសំតនីជាមួយក្មួយក្មួយកម្មករថាការទៀមទា